เนโมตัสสะภิกขะเวตาอะระหะตาสัมมาสัมพุทธัสสะเนโมตัสสะภิกขะเวตาอะระหะตาสัมมาสัมพุทธัสสะเนโมตัสสะภิกขะเวตาอะระหะตาสัมมาสัมพุทธัสสะสมนมัสการถวายบังคมจมพุกุลประพุทธกุลประทอกุลประซองดาวิสิกดีกรุปตสังขัยแบบคลัย ដើម្បីកើតការចម្រើនសុខសន្តិភាពជូនដល់ប្រជាជាតិអាចកម្ពុជាទាំងមូលឲ្យជួបតែភាពជោគជ័យសុខចម្រើនតរៀងទៅនៅក្នុងថ្ងៃនេះទូលបង្គំខ្ញុំបកករណាសូមឱកាសដើម្បីឆ្លើយតបទៅនឹងពាក្យពេចន៍មួយចំនួនរបស់ពុទ្ធបរិស័ទទាំងប្រសង់ទាំងគ្រហស្ថដែលបានពោលពាក្យឡើងហើយខ្លះក៏មានចម្ងល់សួរដេញដោលពីរឿងពុទ្ធសាសនានិងការគោរពប្រតិបត្តិ ខ្ញុំបកករណាអាត្មាភាពលើកឡើងថាតម្លៃនៃពុទ្ធសាសនាគឺនៅលើការគោរពបើមិនមានការគោរពក៏មិនមានតម្លៃដែរការគោរពនេះទាំងប្រសង់ក៏ត្រូវគោរពប្រសង់ក៏ត្រូវគោរពខ្លួនឯងគោរពតួនាទីទាំងពុទ្ធបរិស័ទទាំងអស់ក៏ត្រូវតែគោរពតួនាទីរូបចម្លាក់បបដិមាជាថ្មទេ ប៉ុន្តែដែលមានតម្លៃទៅបានដោយសារគេឲ្យតម្លៃហើយគេគោរពដូចជារូបិយវត្ថុជាកដាស់បើយើងឲ្យតម្លៃវាទៅជាមានតម្លៃចាយបានហើយបើយើងមិនឲ្យតម្លៃក៏វាទៅជាវត្ថុឥតវិញ្ញាណមួយដែលគេយកទៅធ្វើពុំមូលបរិយាព្រះសង្ឃបើយើងគោរពយើងឲ្យតម្លៃព្រះសង្ឃក៏ទៅជាព្រះសង្ឃដ៏មានតម្លៃបើយើងមិនគោរពមិនឲ្យតម្លៃបានត្រឹមតែមនុស្សស្លៀកពាក់ពណ៌លឿងៗអញ្ចឹងដែរ អញ្ចឹងពុទ្ធសាសនាតម្លៃរបស់ពុទ្ធសាសនាគឺនៅក្នុងការគោរពគោរពពុទ្ធគោរពធម៌គោរពប្រសង់គោរពក្នុងការបដិសន្ធារៈគោរពក្នុងការសិក្សានិងគោរពក្នុងសេចក្តីមិនប្រមាទពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាយើងដែលទទួលយកពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយប្រជាជនកាន់ពុទ្ធសាសនាយ៉ាងច្រើនផងនោះ ក្នុងការប្រើប្រាស់ពាក្យពេចន៍មួយចំនួនវាត្រូវតែមានពាក្យប្រសង់នៅក្នុងនឹងដែរហើយក៏ជាប្រទេសមានព្រះមហាក្សត្រផងក៏ត្រូវតែមានពាក្យរាជសព្ទនៅក្នុងនឹងដែរអញ្ចឹងទាមទារឲ្យកូនខ្មែរទាំងអស់ព្យាយាមសិក្សារៀនសូត្រពាក្យប្រើប្រាស់មួយចំនួនដើម្បីបង្ហាញនៅអរិយធម៌ដ៏ថ្លៃថ្នូរនិងវប្បធម៌ដ៏រុងរឿងរបស់យើងជាពិសេសបង្ហាញពីចំណេះដឹងនិងសមត្ថភាពរបស់កូនខ្មែរទូទៅ ហើយរហូតដល់គ្រូសាស្ត្រាចារ្យខាងអក្សរសាស្ត្រខាងភាសាវិជាផងដែរដែលត្រូវមានតួនាទីផ្នែកខាងអក្សរភាសាហើយជាពិសេសទៀតគឺអ្នកបណ្ដាញសារព័ត៌មានទាំងអស់មុននឹងអានមុននឹងសរសេរឬក៏និយាយអ្វីដែលប៉ះពាល់ទៅនឹងពុទ្ធសាសនាចំពោះពាក្យពេចន៍ដែលយើងមិនយល់ដែលយើងមើលមិនដាច់ អានឹងត្រូវស្វាស្វែងរកអ្នកប្រាជ្ញបណ្ឌិតជាប្រសង់ជាអាចារ្យឬក៏ជាអ្នកចេះដឹងបាលីសំស្ក្រឹតនឹងសាកសួរនាំកុំឲ្យមានការអានទៅទាំងខុសឬក៏ប្រើប្រាស់ពាក្យពេចន៍ទៅទាំងខុសជាសនោមពរមួយឧបមាដូចអានពាក្យរាល់ថ្ងៃខ្ញុំបកករណាអាត្មាឮតាមបណ្ដាប៉ុស្តិ៍វិទ្យុមួយចំនួនគេថាឆ្នាំមមែសប្បសៈអារឿងហ្នឹងមិនអានសប្បសៈទេបើអាន សព្វសៈវាដូចជាសព្វៈហ្នឹងជាសិល្បៈឯណាទៅវិញវាទៅជាជំនាញសិល្បៈឬក៏អានសព្វៈសៈវាទៅជាសៈទាំងឡាយទាំងពួងទៅវិញអញ្ចឹងសៈទី7ត្រូវអានថាសព្វដាសៈអានឹងជើងដអីតាដូចយើងអានថាមសព្វដាពីសព្វដាអញ្ចឹងយើងមិនអានមសព្វាពីសព្វាទេហើយបើយើងអានថាសព្វសៈអញ្ចឹងអានឹងអស់ប្រមាណសព្វាហើយប្រមាណសព្វាទី1សព្វាទី2មិនមែនសព្វាទីសព្វដាហើយដល់សព្វដាហ្នឹងសព្វដាសៈអញ្ចឹងដែរហ្នឹងមួយ មួយទៀតចំពោះពាក្យពេចន៍មួយចំនួនដូចជាខ្ញុំបកករណាអាត្មាធ្លាប់លឺសុំនិមន្តអញ្ជើញសុំនិមន្តអញ្ជើញសុំនិមន្តអញ្ជើញតាមពិតពាក្យប្រសង់គឺយើងសុំនិមន្តមិនបាច់ថាអញ្ជើញទេណាហើយដល់លោកឲ្យលោកគង់ថាសុំនិមន្តគង់ឲ្យលោកឈប់អីចឹងទៅសុំនិមន្តគង់និមន្តសឹងចឹងទៅអានឹងសុំនិមន្តកុំឲ្យថាសុំអញ្ជើញហើយមួយទៀតពាក្យគាត់
ចំពោះស្ដេចដោយចំពោះព្រះសង្ឃដោយគឺគេមិនប្រើពាក្យគាត់ទេបើស្ដេចគេប្រើថាព្រះអង្គហើយបើព្រះសង្ឃគេប្រើថាលោកលោកចឹងទៅឧបមាដែលថាលោកបានមានធរៈដីកាថាលោកបានប្រាប់ថាចឹងទៅកុំឲ្យគាត់បានប្រាប់ថាអញ្ចឹងអានឹងអត់ត្រូវទេការអានពាក្យនឹងវាអាចបល័យសំបីយើងធ្វើជាខ្មែរនីយកម្មក៏ដោយក៏ប៉ុន្តែដែលយើងយកបល័យមកបំពេញក្នុងភាសាខ្មែរនេះដោយសារពាក្យនឹងវាប្រែទៅមានន័យល្អ បើពាក្យប្រែទៅមានន័យមិនល្អក៏យើងមិនយល់មកដែរប៉ុន្តែបានចង់ឲ្យន័យវាល្អតោះថាឲ្យចំដែរឧបមាដូចពាក្យថាសត្តចឹងចុះយើងអានថាសត្តសត្តប្រែថា 100 វាទៅជាអញ្ចឹងអញ្ចឹងតើការណាយើងអានខុសវានឹងប្រែទៅតាមខុសអញ្ចឹងដែរពាក់ព័ន្ធទៅនឹងរឿងពាក្យពេចន៍រឿងការគោរពបប្រតិបត្តិមួយចំនួនទៀតដូចជាអ្នកដែលត្រូវបោះពុំសម្បត់បុណ្យអីដើម្បីថែរក្សាតម្លៃនៃពុទ្ធសាសនាគេតែងនិយមដាក់ពុទ្ធសករាជមុនដាក់ពុទ្ធសករាជមុនទៅហើយចាំដាក់គ្រឹះសករាជឲ្យវាទៅតាមលំដាប់លំដោយបងប្អូនអានឹងមិនជាការរើសអើងអីទេគ្រាន់តែយើងដាក់អញ្ចឹងដើម្បីឲ្យជាការងាយស្រួលក្នុងការគោ
ាទី3កាលៈគឺត្រូវអនុលោមទៅតាមសម័យកាលធ្វើច្បាប់ទម្លាប់តាមសម័យកាលទី4គឺប្រយោគៈគឺការសែបគប់កុំឲ្យសែបគប់ខុសញោមញាតមួយចំនួនចូលចិត្តទិញយកនៅសម្ភារៈមួយចំនួនមិនល្អដូចជាគ្រឿងដាវគ្រឿងកភ្លើងគ្រឿងអីយកមកឲ្យកូនលេងហើយហាក់ដូចជាបណ្ដោះគំនិតកូននៅតូចនឹងឲ្យចេះកាប់ចេះបាញ់ដល់កូនមើលអាវីដេអូទូរទស្សន៍អីទៅឃើញរឿងគេកាប់គេបាញ់វាក៏ដក់ក្នុងអារម្មណ៍វានៅពេលដែលវាខឹងវាទាញអាកបិតមែនទែនដាវមែនទែនរត់ពេញផ្ទះចឹងហើយវាជាការបណ្ដោះគំនិតមួយមិនល្អដែរអញ្ចឹងសូមញោមញាតពុទ្ធបរិស័ទពិចារណាកុំទម្រើសកូនជួនកាលយើងអប់រំពីក្មេងមកឲ្យចេះសិក្សារៀនសូត្រឆ្លាញ់ឧបករណ៍សម្ភារៈសិក្សាចេះគោរពដូនតាគោរពអីចឹងទៅដូចជនជាតិគេមួយចំនួនគេចូលចិត្តយកគ្រឿងឡានគ្រឿងបច្ចេកទេសផ្សេងផ្សេងមកឲ្យកូនគេកាន់ដើម្បីឲ្យកូនគេខ្លាយទៅជាមាននិស័យល្អជាមួយរបស់ទាំងនឹងចឹងខ្ញុំកណាលើកឡើងនៅពាក្យពេចន៍មួយចំនួនដែលមានការប្រើប្រាស់ទៅគេចេះតែសនំពគេចេះតែសួរមានការនិយាយជាមួយប្រសងជាពិសេសបណ្ដាញព័ត៌មានហើយនឹងការអាននៅអក្សរមួយចំនួនគឺការខុសឆ្គងឆ្គងនិងការបកប្រែទៅក៏មិនសមរម្យចឹងសូមឲ្យពុទ្ធបរិស័ទដើម្បីថែរក្សាតម្លៃនឹងក៏ជួយគ្នាសង្ស័យបើកវចនានុក្រមមើលឬក៏សួរនាំគ្នាដើម្បីឲ្យចេះជាពិសេសចេះប្រើពាក្យពេចន៍ជាមួយនឹងប្រសងជាមួយនឹងកុហកកុំឲ្យគេថាងរៀនដល់ថ្នាក់ធ្វើសាស្ត្រាចារ្យខាងអក្សរសាស្ត្រគ្រាន់តែពាក្យប៉ុណ្ណឹងមិនចេះហើយខ្លួនឯងមកហ៊ានថាទៀតទេខ្ញុំកណាំមិនសូវចេះប្រើពាក្យសម្ដីជាមួយប្រសងជាមួយអីទេអើមុខជំនាញរបស់យើងហើយរឿងអីមិនចេះពាក្យតែ4-10ម៉ាត់ត្រូវតែរៀនទាំងអស់គ្នាទៅដើម្បីរក្សាតម្លៃឲ្យវាបានរុងរឿងរីកចម្រើនតទៅសូមអនុមោទនាយាមនោសតោមេកសម្ពោតន្តវិធម្មខយង្ខ